បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍សាជាថ្មីមកកាន់ channel របស់ខ្ញុំបាទថ្ងៃនេះដែរខ្ញុំមានចំណេះដឹងចែករំលែកខ្លីមួយដែលបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបរបស់យើងផ្ញើវីដេអូចេញពីក្នុងទូរស័ព្ទរបស់យើងបាទទៅកាន់ computer បាទហើយខ្ញុំបង្ហាញនេះគឺខ្ញុំធ្វើនៅលើទូរស័ព្ទ iPhone របស់ខ្ញុំគឺមានប្រព័ន្ធបត្តិការ iOS បាទជាធម្មតាបើសិនជាបងប្អូនប្រើ USB ដោតគឺពិបាកបាទបងប្អូនដែលមានបទពិសោធន៍ដឹងគឺយើងពិបាកទទួលវីដេអូចេញពីទូរស័ព្ទ iPhone របស់យើងដាក់ក្នុង computer អញ្ចឹងបាទខ្ញុំបាននឹងចែករំលែកពីវិធីបាទខ្លីមួយគឺវាមានភាពងាយស្រួលទេហើយយើងអាចទទួលបានកម្រិតវីដេអូគឺច្បាស់ខ្លាំងមែនទែនបាទមិនថាវីដេអូនឹងបាទមានចំនួននាទីវែងឬក៏បើវីដេអូនឹងថតប្រើកម្រិត 4K ឬ HD អីបាទគឺយើងអាចផ្ញើចូលបានទាំងអស់យើងអាចទទួលបានទាំងអស់អញ្ចឹងសម្រាប់នៅលើ computer បងប្អូនបាទអាចចូលទៅក្នុង browser របស់យើងមកបាទយើងចូលក្នុង Google មកហើយយើងវាយពាក្យថាបាទ simple transfer ជាភាសាអង់គ្លេសបាទគឺមួយនេះបងប្អូននេះខ្ញុំ zoom ឲ្យមើលបាទគឺមួយនឹងហើយតើយើងចុចវាមកបាទមកដល់ត្រង់នេះបងប្អូនយកខាងលើនេះហើយអូខេវានឹងនាំបងប្អូនមកកាន់ផ្ទាំងនេះវានឹងប្រាប់បងប្អូនថាcomputer បងប្អូនជាប្រភេទ Windows គឺឬក៏ជាប្រភេទ Mac បើសិនជាបងប្អូន Windows បាទយកចុច download ទាំងនេះមកបើសិនជា computer របស់បងប្អូនជាប្រភេទ Mac បាទយើង download ខាងក្រោមនេះមកអញ្ចឹងដោយសារតែបាទ computer របស់ខ្ញុំជាប្រភេទបាទ Windows បាទអញ្ចឹងខ្ញុំចុច download ទាំងហ្នឹងមកបាទប៉ុន្តែខ្ញុំអត់ download ទេខ្ញុំដោយសារតែខ្ញុំមានហើយហើយបងប្អូនអត់ទាន់មានបងប្អូនអាច download ណាបើសិនជាបងប្អូនមាន IDM គឺបងប្អូន download តាម IDM មកហើយបងប្អូនធ្វើការតម្លើងវាមកបាទនៅពេលដែលបងប្អូន download កម្មវិធីនឹងហើយតម្លើងឲ្យបងប្អូននឹងអាចបាទបងប្អូននឹងទទួលបានកម្មវិធីមួយនេះបងប្អូននេះបាទ simple transfer បាទនេះសម្រាប់នៅលើ computer បងប្អូនដោយ like វិញបាទនៅលើទូរស័ព្ទខ្ញុំនឹងបង្ហាញឲ្យបងប្អូនមើលបងប្អូនបាទបងប្អូនចូលនៅក្នុង App Store បាទបងប្អូនចូលនៅក្នុង App Store អញ្ចឹងមកបាទខ្ញុំដាក់វីដេអូមួយចំហៀងទៀតនៃ computer របស់ខ្ញុំបាទបន្ទាប់មកបងប្អូនវាយពីនេះបងប្អូននេះបាទបងប្អូនវាយតែប៉ុណ្្នេះបានបាទវាយតែ simple transfer ហ្នឹងមកបាទវាចេញខាងលើនេះមក simple transfer photo បូកវីដេអូបាទអញ្ចឹងបងប្អូនបាទយកខាងលើនេះមកបាទដោយសារតែខ្ញុំបាន download រួចហើយអញ្ចឹងខ្ញុំធ្វើការ open វាតែម្ដងបាទយើងបិទវាមកដោយឡែកនៅលើ computer បងប្អូនចុចបើកវាដែរមក simple transfer ហ្នឹងបាទហើយខ្ញុំសូមបញ្ជាក់បងប្អូនថាអ៊ីនធឺណិតនៅលើទូរស័ព្ទហើយនិងនៅលើ computer គឺត្រូវតែអ៊ីនធឺណិតតែមួយបើសិនជាបងប្អូនប្រើ SIM បាទត្រូវប្រើបាទអ៊ីនធឺណិតតែមួយបងប្អូន share Wi-Fi ទៅប្រើតែមួយទៅបើសិនជាបងប្អូនប្រើ Wi-Fi គឺបងប្អូនត្រូវប្រើ Wi-Fi តែមួយដែរទៅវាលោតចូលបាទអូខេយើងកលេចមកមើលទូរស័ព្ទបាទនៅត្រង់នេះបាទគេនឹងឲ្យបងប្អូន select វីដេអូណាដែលបងប្អូនចង់បានអញ្ចឹងទីហោថាខ្ញុំបាទនឹងយកវីដេអូមួយនេះបាទដែលមានចំនួន7នាទី48វិនាទីអញ្ចឹងខ្ញុំ select មកបើសិនជាបងប្អូនចង់បានវីដេអូផ្សេងទៀតបងប្អូនអាច select មកបាទបងប្អូន select មកឲ្យតែវីដេអូដែលបងប្អូនចង់បានបន្តមកយើងដានបន្ទាប់ពីហ្នឹងហើយបងប្អូនកលេចមើល computer របស់បងប្អូនអញ្ចឹងយើងចុចនៅលើពាក្យថា iPhone ហ្នឹងមកដើម្បី search device ហើយវានឹងផ្ញើលេខកូដចំនួន4ខ្ទង់នៅលើទូរស័ព្ទបន្តមកយើងវាលេខកូដហ្នឹងដាក់នៅលើ computer យើងមក33 35បន្ទាប់មកវានឹង load បងប្អូនកលេចមើល computer យើង select នៅត្រង់នេះមកវានឹងបង្ហាញវីដេអូទាំងអស់ដែលបងប្អូនបាន select មិញបាទ
ទីហោថាខ្ញុំ select 3 video វិញបងប្អូននេះ select 3 video ខាងក្រោមនេះអញ្ចឹងវាមកទាំងអស់បើសិនជាបងប្អូនចង់ download មួយណាបងប្អូន select លើហ្នឹងមកនោះទីហោថាខ្ញុំចង់បាន video 7 នាទី 48 នាទីនេះបាទចំនួនមេ287 40 MB គឺធំគួរសមបន្ទាប់មកបងប្អូនចុច download បាទនៅពីខាងលើនេះមកដល់ទាំងនេះបាទ download folder នេះមានន័យថាទីតាំងបងប្អូនចង់ដាក់នៅត្រង់ណាបងប្អូនអាចបាទជ្រើសទីតាំងបាននៅកន្លែង video format នេះគឺគេ recommend ឲ្យបងប្អូន select យកមកខ្ញុំ zoom ឲ្យបងប្អូនមើល select យក MOV ឬក៏ MP4 បាទអញ្ចឹងបាទបងប្អូន select ពីហ្នឹងមួយណាក៏បានដែរខ្ញុំយក MP4 បន្តមកយើងចុច download បន្តមកវាកំពុងធ្វើការ download បងប្អូនបាទវាទៅឲ្យបងប្អូនរងចាំរហូតដល់ពេញទៅបន្ទាប់មកបងប្អូននេះគឺវាបង្ហាញយើងថាយើង successfully ជាមួយការ download video ហ្នឹងហើយអញ្ចឹងយើង show folder វាមកវានឹងបង្ហាញបងប្អូនថាវីដេអូហ្នឹងគឺនៅក្នុងបាទ download គឺមួយនេះបងប្អូនមួយហ្នឹងហើយអញ្ចឹងយើង open វាមកបាទគឺវីដេអូហ្នឹងហើយបងប្អូននេះវីដេអូដែលខ្ញុំចង់បានមិញមិនមែនទេនេះវីដេអូខ្ញុំ download មុនទេគឺវីដេអូនេះបងប្អូនបាទគឺវីដេអូរយៈពេល7 នាទី 47 នាទីមិញបាទអញ្ចឹងកម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនគឺវាងាយស្រួលអត់មានបបាអត់មានអីទេសង្ឃឹមថាបងប្អូននឹងធ្វើបានទាំងអស់គ្នាហើយបើសិនជាបងប្អូនដែលមានចម្ងល់អីបងប្អូនអាច comment នៅក្រោមវីដេអូហ្នឹងខ្ញុំនឹងព្យាយាមពន្យល់បងប្អូនសារថ្មីអូខេហើយសូមបងប្អូនជួយចុច subscribe នៅ channel YouTube របស់ខ្ញុំអ្នកមួយមកដើម្បីបាទទទួលបាននៅវីដេអូថ្មីៗតាក់ទងទៅនឹងបាទចំណេះដឹងហើយជាពិសេសគឺបងប្អូននៅក្នុងប្រទេសកូរ៉េផ្ទាល់តែម្ដងបាទវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះបាទជូនពរបាទសុខភាពល្អសំណាងល្អបាទសូមអរគុណសូមជម្រាបលា